ចុងក្រោយទឹកចុងក្រោយបាន tôi khai con chân mà đang thương quá. ស្ងាត់ស្ងាត់ពីអ្នកយាយតាគឺថាឡើងអុកញ៉ា ហ្នឹងហើយបងប្អូនគ្រាន់តែចង់ប្រាប់ថាយូរយូរម្ដងជាតិមិនអាជាតិអើយបងប្អូនប៊ូហ្វីមួយកន្លែងនេះបងប្អូនគឺថាมันខកបំណងទេតម្លៃត្រឹមតែម្នាក់10ដុល្លារទេប៉ុន្តែមានគ្រប់មុខបងប្អូនអើយបើនិយាយរឿងរសជាតិវិញគឺថាឆ្ងាញ់ត្មងណាបងប្អូនហ្នឹងហើយអ្វីដែលសំខាន់នឹងគឺថាទឹកជ្រលក់គេគឺមានគ្រប់រសជាតិបងប្អូនមានតង់ពីប្រហុកចិញ្ច្រាំបងប្អូនហ្នឹងហើយខ្ញុំធ្លាប់ចូលប៊ូហ្វេមិនច្រើនទេបងប្អូនប៉ុន្តែធ្លាប់ចូលពី3កន្លែងដែរប៉ុន្តែមិនដែលធ្លាប់ឃើញកន្លែងណាមានទឹកប្រហុកចិញ្ច្រាំណាបងប្អូនហ្នឹងហើយទើបទៅចូលកន្លែងនេះទេបងប្អូននិយាយទៅឆ្ងាញ់មិនឆ្ងាញ់បងប្អូនមើលតែមាត់ទៅដឹងហើយបងប្អូនថ្ងៃនេះគឺថាពីរនាក់យាយតាបងប្អូនហ្នឹងហើយអត់មានគ្នាទេថ្ងៃនេះតែពីរនាក់បានហើយ sweet ទៅ sweet តែពីរនាក់អញ្ចឹងណាបងប្អូនដាក់ឡាបងប្អូនអើយហ្នឹងហើយនិយាយពីថាម៉ាត់ណាក៏ឆ្ងាញ់ដែរបងប្អូននិយាយរឿងបរិយាកាសអាកាសធាតុវិញគឺថាត្រជាក់ស្រួលខ្លួនមែនទែនបងប្អូនប៊ូហ្វេនៅពេលដែលយើងចូលហាងដែលរាំងត្រជាក់ជាក់អញ្ចឹងណាបងប្អូនគឺយើងហូបបានច្រើនវាអត់ក្តៅវាអត់ហប់អញ្ចឹងណាហ្នឹងហើយធ្លាប់ចូលកន្លែងផ្សេងបងប្អូនអើយអង្គុយហូបបណ្ដើបែកញើសបណ្ដើតែចូលកន្លែងនេះគឺថាมันខកបំណងទេបងប្អូនដោយសារតែហាងចូលក្នុងហាងគេរាំងទំនើបដែរអញ្ចឹងណាទៅគេមានម៉ាស៊ីនត្រជាក់មានអីគឺថាត្រជាក់ស្រួលខ្លួនមែនទែនធ្វើឲ្យយើងហូបទៅវាអត់មានអារម្មណ៍ថាហត់ថាក្តៅអីទេបងប្អូនដាក់ម៉ាត់ណាក៏ឆ្ងាញ់ម៉ាត់ណាក៏ឆ្ងាញ់ដល់ពេលអញ្ចឹងទៅធ្វើឲ្យយើងហូបបានច្រើនអញ្ចឹងណាវាអត់ខាតលុយដែលយើងចូលដល់កឲ្យបងប្អូននេះអង្គុយបញ្ចូលសលេងនេះស្រក់ទឹកមាត់បណ្ដើបណ្ដើបងប្អូនដោយសារតែឃើញការហូបរបស់ខ្លួនឯងនេះក៏វារាំងតំណងអញ្ចឹងហ្នឹងណាបងប្អូនអើយនេះអាកន្លែងនេះគឺថាចុកប្រហិតទៅបងប្អូនគឺថាវាចង់អាលាកមាត់ប្រហិតនេះគេមានប្រហិតគេហៅថាប្រហិតប្រហោងក្នុងណាបងប្អូននឹងដាក់ទៅអាខាងក្នុងនោះវាមានជាតិរាំងក្តៅក្តៅបងប្អូនធ្វើឲ្យខ្ញុំនេះចង្ហមាត់ចង្ហកតែរសជាតិវិញគឺថាអេហ្មងណាបងប្អូនគាត់តែចង់ប្រាប់ថាទឹកចលុចអេហ្មងណាអើយនៅពេលដែលគួយមើលវីដេអូខ្លួនឯងចឹងហើយគេថាវាឃ្លានទៀតណាបងប្អូនហ្នឹងហើយគេថាប៊ូហ្វេនេះបើចូលហើយគឺចង់ចូលទៀតបដ ாய் ណាដោយសារតែវាឆ្ងាញ់ក៏ប៉ុន្តែយើងយូរយូរម្ដងបានហើយកុំឲ្យវាអស់លុយច្រើនចឹង1ខែ2ខែអីយើងសុំម្ដងទៅកុំឲ្យវាញឹកញយតែញឹកញយនេះអត់លុយទៅស្រកឡៅហើយតែញឹកញយយូរយូរទៅជុំបិណ្ឌបានទៅលេងស្រកឡៅហើយព្រោះដល់ប៊ូហ្វេជុំឡើងអត់លុយទៅស្រកចាប់បដ ாய் ដូនតាដូនយាយនៅមើលផ្លូវងាប់ឥឡូវនេះចូលដល់វគ្គចង់បញ្ចប់ហើយបងប្អូនអាចចង់បញ្ចប់អីឆ្លៀតបានបាយឆាមួយចានទៀតណាបងប្អូនព្រោះវាឆ្ងាញ់ណាបងប្អូនហ្នឹងហើយអានេះអាហារចុងក្រោយបាយឆាមួយកូនចាន2នាក់បងប្អូនបើហូបម្នាក់មួយចានខ្លាចហូបអត់អស់អញ្ចឹងហើយដាក់មួយចាន2នាក់ទៅនិយាយថាឆ្ងាញ់គ្រប់ម៉ាត់តែម្ដងណាបងប្អូន